ទរទស្សនិកជនជាទីគោរពនៅទីបំផុតអាញាធរឥណ្ឌូនេស៊ីបានផ្ដល់អនុសាសន៍ឲ្យក្រុមហ៊ុនអាកាសចរ Lion Air កែលម្អឡើងវិញនៅប្រព័ន្ធសុវត្ថិភាពក្រោយជួបករណីធ្លាក់យន្តហោះស្លាប់មនុស្ស189នាក់កាលពីថ្ងៃទី29ខែតុលាឆ្នាំ2018មកក្នុងរបាយការណ៍ដដែលក៏បានជំរុញឲ្យក្រុមហ៊ុនអាកាសចរ Lion Air ធានាឲ្យបានថាគ្រប់ pilot គ្រប់រូបរបស់ខ្លួនអាចធ្វើការសម្រេចចិត្តផ្ទាល់ខ្លួនដើម្បីបន្តការហោះហើរឬក៏អត់ក្នុងករណីដែលពួកគេគិតថាមានបញ្ហាកើតឡើងចំពោះយន្តហោះហើយនោះគណៈកម្មាធិការសុវត្ថិភាពទឹកជញ្ជូនឥណ្ឌូនេស៊ីហៅកាត់ថា KNKT បានផ្ដល់អនុសាសន៍ឲ្យក្រុមអាកាសចរ Lion Air កែលម្អប្រព័ន្ធសុវត្ថិភាពឡើងវិញបន្ទាប់ពីយន្តហោះ Boeing 737ស៊េរីថ្មីចុងក្រោយធ្វើប្រតិបត្តិការដោយក្រុមហ៊ុនមួយនេះបានធ្លាក់ចូលសមុទ្រកាលពីខែតុលាកន្លងទៅដោយផ្ដាច់ជីវិតមនុស្សជិះនៅលើនោះទាំងអស់189នាក់នេះបតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅព្រឹកថ្ងៃពុធទី28ខែវិច្ឆិកាឆ្នាំ2018ការផ្ដល់អនុសាសន៍របស់ KNKT ធ្វើឡើងនៅក្នុងរបាយការណ៍មួយចេញផ្សាយជាលើកដំបូងបំផុតនៅថ្ងៃពុធនេះចាប់តាំងពីគ្រោះថ្នាក់ធ្លាក់យន្តហោះកាលពីថ្ងៃទី29ខែតុលាមកបន្ថែមពីលើនេះ KNKT នៅក្នុងរបាយការណ៍ដដែលក៏បានជំរុញឲ្យក្រុមហ៊ុន Lion Air ធានាឲ្យបានថា pilot គ្រប់រូបរបស់ខ្លួនអាចធ្វើការសម្រេចចិត្តផ្ទាល់ខ្លួនដើម្បីបន្តការហោះហើរឬក៏អត់ផងដែរក្នុងករណីដែលពួកគេគិតថាមានបញ្ហាមិនស្រួលកើតឡើងលើយន្តហោះហោះហើយនោះគួរជំរាបថាបើតាម KNKT សកម្មភាពកែលម្អសុវត្ថិភាពត្រូវបានធ្វើឡើងដោយក្រុមហ៊ុន Boeing Lion Air រដ្ឋបាលអាកាសចរសហព័ន្ធអាមេរិកនិងអគ្គនាយកដ្ឋានអាកាសចរស៊ីវិលឥណ្ឌូនេស៊ីដើម្បីធានាឲ្យបានថាការដឹកជញ្ជូនផ្លូវអាកាសដោយប្រើប្រាស់យន្តហោះ Boeing ប្រភេទ737ស៊េរីថ្មីនេះមានសុវត្ថិភាពពេញលេញបន្ទាប់ពីកើតមានករណីធ្លាក់យន្តហោះនិងអាកាសចរមួយចំនួនទៀតបានរាយការណ៍អំពីការចុះចតជាបន្ទាន់ដោយសារបញ្ហាបច្ចេកទេសបង្កឲ្យអ្នកដំណើរបាត់បង់ទំនុកចិត្តជារួម